បាទព្រះសាមេត្រីណាក្លឹមរកាខ្មៅនៅសល់តែមួយទេនៅសល់តែមួយអង្គទេបាញ់ទឹកអប់មកគឺឡើងលឿនប្រហ្មងឡើងលឿនស្អាតណាក្លឹមរកាខ្មៅកពស់4ហ៊ុន5ណាបាទកពស់4ហ៊ុន5បាទមើលចេះរៀងចាំងបន្តិចក៏មើលចូលស្អាតអ្នកមាននិស័យបាទដេញថ្លៃយកចុះអ្នកមាននិស័យដេញថ្លៃយកចុះណាតាមដល់ប្រាក់ចែកបងប្អូនប្រើណាយកទៅគោរពបូជាបាទជំនឿលើក្រុមប្រការខ្មៅគឺតាក់តងពីសពាវុធណាបាញ់មិនចេញទេបាទស្រោបប្រាក់ឲ្យ